មង្គលការមួយសង្រងបាត់ផ្លូវជាតិចំណាយទឹកប្រាក់អស់ចំនួន 80,000 ដុល្លារអាមេរិក Trend iPhone ប្រភពព័ត៌មានដែលល្បីពាសពេញបណ្ដាញសង្គមបានដឹងថានេះគឺជាអាពាហ៍ពិពាហ៍ដ៏កម្រមួយនៅកោះតៃវ៉ាន់ប្រតែវារៀបចំឡើងនៅលើថ្នល់ជាតិកូនកំឡោះក្រមុំបណ្ដើគ្នាចូលមកនៅក្នុងពិធីដែលមានតក់ជប់លៀង ចំនួន 600 ត្រូវបានដាក់តម្រៀបជាជួរនៅលើថ្នល់ជាតិយ៉ាងអធិកអធមភ្ញៀវប្រមាណជាង 600000នាក់ត្រូវបានអញ្ជើញចូលរួមក្នុងមង្គលការនេះព្រមទាំងសាច់ញាតិទាំងសងខាងផងដែរដោយសារតែភ្ញៀវច្រើនបែបនេះហើយទើបកូនកំឡោះប្រើប្រាស់ថ្នល់ជាតិរៀបចំពិធីមង្គលការលើសពីនេះទៅទៀតអំឡុងពេលនៃពិធីនេះក៏មានការបាញ់កាំជ្រួចស្វាគមន៍ភ្ញៀវជាង 600000នាក់ត្រូវបានអញ្ជើញចូលរួមអ្វីដែលសំខាន់នោះមង្គលការនេះពុំទទួលបានកាដូអ្វីឬច
ប្រមាណជាង 80,000 ដុល្លារអាមេរិកប្រិមិត្តជាទីមេត្រីព្រមមានផ្លែកនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ដើម្បីទទួលបានព្រមមានផ្សេងៗថ្មីៗសូមប្រិមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា